ខ្ញុំនៅឆ្លោះមកគេទៅអីបាទម្ដាយខ្ញុំគាត់និយាយពេញមាត់ហ្នឹងម៉ាក់ខ្ញុំថ្ងៃគេលឺលឺទីមកម៉ែដីហ្នឹងដាច់ឲ្យគេនៅម៉ែដីហ្នឹងម៉ែដាច់ឲ្យគេនៅម៉ែលក់ឲ្យគេមែនអត់មានសក់ដាច់ទេដីរកាប្រចាំគាត់រកាហ្នឹងយកទៅទៅទៅលក់ទៅគេអាយុទៅទៅលក់ទេយកតែឲ្យយើងដាច់ដាច់ណាស់ដីហ្នឹងយើងបានលុយលក់បានវិញចាហើយវិញវាតិចមកទេបាទទោះជាដាច់ក៏ត្រូវវាយតម្លៃដីហ្នឹងណាដាច់ក្នុងតម្លៃប្រហែលតម្លៃប្រហែលនេះទិញតែមិនដឹងទិញក្នុងតម្លៃប្រហែលហ្នឹងបាទអត់មានណាអត់តែមានទេឯតើគាត់ជឿចិត្តដាក់ប្រាក់ដាក់ទេហ្នឹងបាទក៏ដល់ដល់លុយយល់លុយមកគេតែជិះ10លានដែរដែរហ្នឹងខ្ចីគេប្រហែល10លានដែរអឺទៅខ្ចី10លានសោះណាតែបើតែនឹងគេដាក់លៀនបាទចុះឥឡូវអ្នករកស៊ីប្រចាំឥឡូវមានសិទ្ធដល់ថ្នាក់ហ្នឹងគាត់ដល់ប្រចាំនឹងមកចុយចង់ចង់រឹបអូសយកដីយកធ្លីគេយកហ្មងឥឡូវតែបើសិនជាថាដាក់ទីនេះទីវៃរបស់ឯងយើងរបស់ឯងណាមួយទៅដាក់ឈឹងហ្មងអូវាយគេវាយចម្លាយអើអាមិនតន់ណាតន់ឯងបាទខ្ញុំយល់ចឹងដែរអីបាយឯងថាគេជួយរហ័យជួយអត់ដឹកទៅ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 គឺបានកាត់ទៅឲ្យជឿទេអស់ទៅបាទខ្ញុំខ្ញុំមិនមែនថាអីទេឲ្យគាត់និយាយស្រួលដល់ក្រុមការងារគាត់ចូលមកគាត់ចេះសួរនាំខ្ញុំតិចទៅចូលមកថាអូនណាខ្ញុំបងចូលមកវត្តដីណាប៉ាឲ្យមកខ្ញុំឲ្យចូលបាទចុះមកគាត់ចូលមកគាត់ធ្វើបាតុភូតឲ្យសពគ្រប់បែបយ៉ាងហ្មងតែគាត់មានដុតព្រៃដុតអីហើយគាត់ចោលតម្លាក់លើខ្ញុំទៀតអត់សួរថាខ្ញុំមិនការពារហ្មងនឹងនឹងគាត់នឹងដែរឃើញកន្លែងណានឹងឃើញខ្ញុំដល់ពីពេលណានៅមុខហ្នឹងដល់ពេលខ្ញុំនិយាយមិញទៅគាត់ថាខ្ញុំដាក់លុយព្រៃទៅថ្ងៃណារត់ទេណាឃើញថាខ្ញុំអ្នកដុតតែអញ្ចឹងបានខ្ញុំអត់ចង់ឲ្យចូលមកណាមកនឹងអ្នកនិយាយថាខ្ញុំអ្នកដុតហើយសួរថាចូលមកអត់មានទេចូលមកដើរពោះវិញសេចក្ដីអត់មានប្រាប់អត់មានអីទេឥឡូវអូឥឡូវគេធ្វើចឹងហ្មងឯងអីអត់យកណាមានតន់ឲ្យខ្ញុំណាមកមានតន់ឲ្យខ្ញុំណាឲ្យខ្ញុំត្រឹមបច្ចៈដាក់ដោយពួកគាត់ខ្ញុំខ្លាចគាត់ឲ្យទៅគាត់ដាក់បច្ចៈថាអីផ្សេងខ្ញុំឲ្យទៅជួបធម្មអាញាធរឲ្យត្រឹមត្រូវទៅខ្ញុំយកតែលុយហ្នឹងមានអត់យកណាហើយមកឯងបច្ចៈប្រាប់ថាយកលុយហ្នឹងឲ្យកូនឯងធ្វើតារាងវល់ថែមទៅទៅសុំវិបាទៅណាចាំយាយយើងនឹងដាច់ឲ្យគាត់លក់ដល់គាត់សិនព្រោះឥឡូវមានតន់លក់ឲ្យគាត់ហើយណាមកឯងនិយាយបច្ចៈច្បាស់តើឥឡូវមិនតន់ដឹងអីគាត់មកវាទីឯងខ្ញុំមានគិតថាម៉េចខ្ញុំចង់និយាយថាឥឡូវនេះដីនេះដីរបស់គ្រួសារខ្ញុំដែររបស់ម៉ែឪខ្ញុំក៏ដូចរបស់ខ្ញុំដែរហើយខ្ញុំចូលមករស់នៅគ្រប់គ្រងនៅហ្នឹងហើយខ្ញុំមានអាជីវកម្មមានអីកំពុងដើររងឯងទៀតផ្ទះជួលគេទោះជាចង់ឲ្យគេចេញពីផ្ទះជួលហ្នឹងក៏ត្រូវទុកពេលឲ្យគេមួយខែដែរដើម្បីឲ្យគេទៅរកទីលំនៅថ្មីម៉ែបាទហើយតារាងបានខ្ញុំមិនមែនរើ2ថ្ងៃហើយដូចគាត់ចង់បានហ្នឹងទេលុយគាត់ឲ្យមកយើងគាត់ថាជាសែកជាសែកតែគេគាត់ប្រាប់យើងថាសែកហ្នឹងអាចយកទៅប្តឹងបានតាចាំបើបើថាសែកនឹងអត់មានលុយប្តឹងទៅនិយាយតែយើងអញ្ចឹងយើងថាហេបើថានេះយកលុយសុតឲ្យយើងមកមានឲ្យលុយសុតអីមកយើងពួកគាត់នៅមុខហ្នឹងគាត់មកគាត់អានគាត់មានអំណាចមានលុយគាត់មានឲ្យអីមកគាត់មានឲ្យគាត់មាននិយាយលុយកាក់អីទេអត់មាននិយាយលុយកាក់អីទេតែតាមងារគេគប់ទៅគេមិនដឹងស្អីគេជួបពេទ្យណាព្រោះបំតនគាត់មកទៀតហើយវាជួបពេទ្យហើយ
អត់ទេមានប្រាក់ប្រន់ទេទៅវាទេម៉ែម៉ែចាំដីនេះបើសិនជាម៉ែលក់ឲ្យគេមែនណាខ្ញុំប្រន់ប្រាប់ថាឥឡូវម៉ែលក់ឲ្យគេហើយម៉ែខ្ញុំជូនប្រវត្តិច្រើន3ថ្ងៃខ្ញុំជូនអស់ហើយបាទហើយបើថាម៉ែត្រឹមប្រចាំគេទេខ្ញុំនៅមានសិទ្ធិរស់ស៊ីឯនៅលើលើហ្នឹងហើយខ្ញុំក៏មានសិទ្ធិហាមគាត់ពួកគាត់មកឲ្យចេញចូលដែរតែគាត់មានសិទ្ធិចេញចូលបានគាត់សុំខ្ញុំទៅខ្ញុំឲ្យចូលគាត់ចូលទៅខ្ញុំអត់ដែរទៅថាស្អីគាត់ទេមើលគាត់បោះប្រគល់ព្រំពេញនឹងខ្ញុំដែរទៅហាមគាត់អីគាត់ដុតទាំងព្រៃដុតទាំងអីទៅខ្ញុំដែរមកកោអីអត់ដែរទេតែគាត់ធ្វើគាត់សាហាវដូចដៃដល់ពេកចង់និយាយគាត់ដែរ